អីចង់ងាប់ចង់រស់ហើយខំបាំងបយលប្រជាប្រដ្ឋហ្នឹងសក់ថ្ងៃមិនសូវហ៊ានតពួកអីទីលាននយោបាយអស់មនុស្សសល់តែឯងគាត់គាត់ងាកមកហ្នឹងទាំងហើមច្មោះចង់ប៉ៅថ្ងៃងាប់ហើយកែក្នុងកែគំនិតរបស់ប្រជាគឺប្រាប់បញ្ហាប្រពុទ្ធវាអត់បានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាបណ្ដុំនៃជនរងគ្រោះដែលបានបាត់បង់អំណាចក្នុងភាពជាម្ចាស់ប្រទេសដោយនាំគ្នាចូលរួមទាំងកម្លាំងកាយចិត្តនិងថវិកាដើម្បីបង្កើតចលនានយោបាយមួយដែលមានគោលនយោបាយកាត់បន្ថយអំណាចប្រមូលផ្ដុំរបស់អ្នកកាន់ការងារស្រុកទេដោយដាក់នៅយន្តការទាំង8ចំណុចដើម្បីឲ្យពួកយើងបានភាពជាម្ចាស់ប្រទេសត្រឡប់មកវិញលោកខឹមវាសនាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានពន្យល់ប្រៀបធៀបភាពជាម្ចាស់ប្រទេសរបស់ប្រជាពលរដ្ឋទៅនឹងការជួលម៉ូតូដែលសិតជាម្ចាស់នៅតែមានក្នុងការចាត់ចែងមើលការខុសត្រូវទ្រព្យសម្បត្តិរបស់ខ្លួនដដែលមិនមែនលក់ទៅឲ្យគេដាច់ថ្លៃរហូតនោះទេបើមើលទៅឃើញថាគេជិះឬប្រើប្រាស់ខុសពីកិច្ចសន្យាយើងអាចមានសិទ្ធិដកយកត្រឡប់មកវិញវាខុសគ្នាយ៉ាងដាច់ស្រឡះពីក្រមរដ្ឋាភិបាលនិងបកប្រឆាំងដែលបាននិយាយបន្លប់ប្រជាពលរដ្ឋខ្មែរថាភាពជាម្ចាស់ប្រទេសរបស់បងប្អូនគឺមានតែនៅពេលបោះឆ្នោតប៉ុណ្ណោះគេបញ្យល់ប្រាប់ប្រជាពលរដ្ឋថាសិទ្ធិនិងអំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសគឺមានតែ5ឆ្នាំម្ដងមាននៅថ្ងៃបោះឆ្នោតនោះហើយនោះហើយសិទ្ធិអំណាចថាខ្ញុំឈ្លោះឈ្លោះកន្លែងហ្នឹងបងប្អូនពិចារណាមកឈ្លោះដើម្បីពីណាມັນឆ្លួតដើម្បីក្បាលរបស់បងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំថាមិនអញ្ចឹងទេមិនអញ្ចឹងទេកាត់កាហាយណាភាពជាម្ចាស់មិនអញ្ចឹងទេដូចបងប្អូនមានម៉ូតូមួយអញ្ចឹងបងប្អូនមិនលក់ដាច់ទេណាជួលជួលហើយជួលឲ្យគេ5ឆ្នាំហើយគេថាយើងមានសិទ្ធិ5ឆ្នាំបានមានម្ដងបងប្អូនជួលម៉ូតូឲ្យគេណាបងប្អូនត្រូវមើលកុងត្រាណាម៉ូតូនឹងវាជិះបានប្រមាណជិះមិញណាវាមិនចេះទៅយកទៅជិះធ្លាក់កំហុកបានតាមចិត្តទេណាវាជិះកំតិចម៉ូតូយើងអត់បានទេណាវាមិនដេញម៉ូតូយើងទេវាជួលដឹងអត់វាជួលអញ្ចឹងយើងមានសិទ្ធិតាមមើលពួកវា5ឆ្នាំហ្នឹងណាបើវាខុសកុងត្រាយើងទៅយកមកវិញហើយគេប្រាប់ថាអត់ទេយ៉ាងឆ្នាំមានម្ដងរដ្ឋាភិបាលនិយាយចឹងអាប្រឆាំងនិយាយចឹងអាអង្គការសង្គមស៊ីវិលនិយាយចឹងទៀតដឹងទេដឹងណា11 12 13ឆ្នាំហើយតាំងពីនៅក្នុងគណៈបក្សសង្គមស៊ីខំស្រែករាល់ថ្ងៃទៅពីរឿងហ្នឹងដើម្បីពីណាគិតមើលទៅដើម្បីពីណាខំវាសនាចាញ់អូអានចាញ់ហែងចាញ់ទៅព្រោះចុយតម្លាយលើយ៉ាងនេះអីហូហាត់បងប្អូនហូហាត់តែខ្ញុំអស់ចិត្តណាសំតាបោកទៅពេញទីលាននយោបាយសពថ្ងៃនៅអាណិតប៊ឺប៊ឺណឹកឃើញតែគ្នាវាបញ្យលប៉ិនមកតាមតែគាត់ជេរម្រាយឯងនោះអត់មានចង់ឆ្លក់មាត់ទេអញគ្មានកូនគ្មានប្រពន្ធទេផងទុកឲ្យវាជន់ចុយម៉ាយនោះងាប់ឲ្យស្លាប់ទៅបងប្អូនអត់យល់ពីសិទ្ធិនិងអំណាចជាម្ចាស់បងប្អូនសិទ្ធិ
និងអំណាចជាម្ចាស់ទឹកដីដល់យើងវាច្រើនពេកបងប្អូនច្រើនពេកគ្នាច្រើនពេក4ដប់លានអ្នកដឹកនាំប្រទេសវាអត់កើតអាណាតែដឹកនាំប្រទេស4ដប់លានអ្នកប៉ុន្តែប្រទេសហ្នឹងប្រទេសរបស់យើងប្រទេសបាយ4ដប់លានអ្នកហ្នឹងដល់ពេលវាច្រើនពេកវាឡើងទៅលវលហោស៊ីវាដឹកនាំប្រទេសរបស់វាអត់កើតវារើសតំណែងបងប្អូនត្រូវយល់ប្រទេសនៅរបស់យើងសិតជាម្ចាស់នៅរបស់យើងវាអ្នកតំណែងតើវាអ្នកតំណែងដើម្បីឲ្យពួកគេខ្លាចទៅជាអ្នកតំណាងរូបមន្តរបស់វាគឺកាត់បន្ថយអំណាចរបស់អ្នកតំណាងរបស់យើងកុំឲ្យវាមានអំណាចពោពៀសតែមានអំណាចពោពៀសវាខ្លាចទៅជាម្ចាស់យើងយើងបាត់បង់អំណាចជាម្ចាស់ហ៎បាត់បង់សិទ្ធិនិងអំណាចជាម្ចាស់ហ៎បងប្អូនជួលម៉ូតូឲ្យគេហើយបងប្អូនតាមម្នាក់ឯងហើយស្រាប់តែអ្នកជួលម៉ូតូមានអង្គរៈ20នាក់អូហេមប្រទេសគេដែរអីហើយហេមប្រទេសគេដែរអានឹង5ឆ្នាំគេឲ្យបោះឆ្នោតម្ដងនោះបើគេមិនឲ្យបោះឆ្នោតនឹងស្អីគេផងនោះនឹងគេឲ្យបោះឆ្នោត5ឆ្នាំហ្នឹងបើគេមិនឲ្យនឹងស្អីគេផងនោះអានោះគេលក់ដីលក់ធ្លីអាណាយន់នៅពេញដីអាចិននៅពេញដីស្រេចតែចិត្តហ្នឹងរឿងអីរឿងអង្គរៈពេញដីនោះបលីតាហ៊ានគេចាប់តាំងនោះមេខាត់គេចាប់តាំងពេញទឹកពេញដីនោះហើយយើងស្ញោន4 10លាននាក់នេះស្ញោនពីណាគេអាចស្ញោញស្ញោញហ្នឹងម្ចាស់ម្ចាស់ងក់ធំហ្នឹងងក់ធំហ្នឹងការលើកឡើងបែបនេះធ្វើឡើងនៅចំពោះមុខអ្នកគ្រប់គ្រងប្រមាណជាង 2,000 អ្នកក្នុងវេទិកាដែលរៀបចំឡើងដោយក្រុមការងារគណៈបកខេត្តបាត់ដំបងដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងភូមិថ្មគោលឃុំតាមើនស្រុកថ្មគោលខេត្តបាត់ដំបងកាលពីព្រឹកថ្ងៃទី28ចុងខែមករានេះលោកខំវាសនាបាននិយាយបង្ហាញពីអត្ថប្រយោជន៍នៃយន្តការនីមួយៗដែលយន្តការទាំង8ចំណុចនោះគឺផ្ដោតសំខាន់ទៅលើការកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីច្រើនពេញពីរហូតប្រជាពលរដ្ឋបាត់បង់ភាពជាម្ចាស់ប្រទេសបងប្អូនមើលយន្តការ8ចំណុចរបស់យើងមើលទី1កំណត់អាណត្តិនាយករដ្ឋមន្ត្រីឲ្យត្រឹមតែ2អាណត្តិបងប្អូនមើលសំដៅទៅពីណាសំដៅទៅបងប្អូនឬសំដៅទៅអ្នកតំណាងរបស់យើងសំដៅទៅពីណាយន្តការហ្នឹងទី1កំណត់អាណត្តិនយោបាយរដ្ឋប្រៃឲ្យតែពីអាណត្តិទេពីណាគេចង់បានរដ្ឋាភិបាលសប្ងៃពលងៅងៅអត់ដែលមានប្រទេសណាទេអារឿងនយោបាយរដ្ឋមន្ត្រីពីអាណត្តិហ្នឹងប៉ះគាត់រើឃើញហ៎មកស្នោទៅប៉ះគាត់រើហើយយន្តការហ្នឹងមិនមកដាក់លើបងប្អូនណាមិនក៏ល្ងង់ម៉េចដាក់លើគេនោះយន្តការទី1នាយករដ្ឋមន្ត្រីឲ្យតែពីអាណត្តិទេទី2នាយករដ្ឋមន្ត្រីត្រូវរស់នៅក្នុងផ្ទះដោយផ្ដាល់ដោយរដ្ឋឥឡូវទៅមើលទៅដើម្បីប៉ុណ្ណាអាក្រោះដល់ប៉ុណ្ណាពេញផ្ទះហ៎ភ្លើងប់ឲ្យស្លាប់ទៅបាតកម្មហ៊ានបាត់អាក្រោះចេញមកងប់ឥឡូវភ្លើងខ្ញុំថាភ្លើហើយតើអ្វីឲ្យបាត់ភ្លើងយន្តការទី2ចងពីណាចងបងប្អូនឬចងគេនាយករដ្ឋមន្ត្រីត្រូវរស់នៅក្នុងផ្ទះដែលផ្ដោតដោយរដ្ឋនិយាយខ្លាំងមិនបានទេឥឡូវអស់ហើយមនុស្សក្នុងទីលាននយោបាយសល់ខ្ញុំមួយទេឃើញទេមានណាអស់លីងទេដល់ពេលអញ្ចឹងណាខ្ញុំនឹងសួនសួតពុកពុកដែរឡើយនេះហើយគេហៅឯងតាយងអាយងលបយកអីចង់ងាប់ចង់រស់ហើយខំបង្កបញ្យលប្រជាប្រដ្ឋហ្នឹងសពថ្ងៃមិនទៅហ៊ានតពួកអីទីលាននយោបាយអស់មនុស្សសល់តែឯងគាត់ណាគាត់ងាកមកហ្នឹងទាំងហើមច្មងចង់បើថ្ងៃងាប់ហើយនិយាយបដាភ័យបដានិយាយបដាភ័យបដា
ឲ្យប្រជាប្រដ្ឋយល់ពីអំណាចរបស់ខ្លួនហ្នឹងយន្តការទី2នាយករដ្ឋមន្ត្រីត្រូវនៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋមានចងបងប្អូននេះណាចងគេហ្នឹងដើម្បីឲ្យវាមានតុល្យភាពរវាងគេហ្នឹងតំណាងរបស់បងប្អូនជាមួយនឹងប្រជាប្រដ្ឋជាម្ចាស់ប្រទេសយកអាសិទ្ធជាម្ចាស់ប្រទេសសិនបានយើងគិតសេដ្ឋកិច្ចរឿងអន្តរប្រវេសរឿងក្រោយទេកុំតែគិតអានោះគិតរឿងម្ចាស់ប្រទេសសិនតើកុំគិតអារឿងទិញផ្ទះទិញឡានគិតតែរកលុយឲ្យបានសិនទៅតើបានលុយឲ្យទិញអីក៏បានដែរតើបានភាពជាម្ចាស់ហើយទៅអីក៏បានដែរយន្តការទី3ហាមនាយករដ្ឋមន្ត្រីមិនឲ្យជ្រើសរើសកងអង្គរៈដោយខ្លួនឯងទេចងពីណាទៀតហើយគេរះអញ្ចឹងមកខ្ញុំចេះថាប្រមូលប្រជាប្រដ្ឋប្រមូលប្រជាប្រដ្ឋដើម្បីធ្វើច្បាប់ពួកយើងចងគេឲ្យមានតុល្យភាពអំណាចរវាងយើងជាម្ចាស់ប្រទេសជាមួយនឹងអ្នកតំណាងរបស់យើងច្បាប់នឹងមានមកសម្រុកមករកយើងឯណាសម្រុកទៅរកគេណាថាឡើយទៅមើលកងអង្គរៈក៏រស់ស៊ីអីពាក់ខែនយោរដ្ឋមន្ត្រីបាន2000ហើយណាហើយកងអង្គរៈស៊ីអីហាលុយយើងណាលងងជួយទៅមិនងាយយើងអាចធ្វើច្បាប់បានណាបងប្អូនមកពីយើងអត់ធ្វើច្បាប់យើងអត់បានជ្រើសរើសតំណាងរបស់យើងទៅធ្វើច្បាប់រឿងច្បាប់កាត់កងអង្គរៈកងអីហ្នឹងគេធ្វើច្បាប់បានតើប៉ុន្តែយើងវាអត់មានច្បាប់សោះថ្ងៃនេះខាតអីមកអត់មានច្បាប់ថាគេត្រូវការអំណាចនោះណាអញ្ចឹងបានគេខំប្រឹងកំស្រងកម្មាស្រងកម្មាអាតនុងគេមិននិយាយទេអំណាចនោះបាននាយករដ្ឋមន្ត្រីអស់អំណាចប្រមើផ្ដុំណាគ្មានអំណាចចង់ធ្វើទេស្រុកខ្មែរបងប្អូនស៊ីម្បាននោះហើយប្រាក់ខែតិចយុមានអាចចង់ធ្វើទេប៉ុន្តែនាយករដ្ឋមន្ត្រីប្រមោផ្ដុំអំណាចហ្នឹងទាំងអាចាស់ទាំងអាថ្មីចង់គ្រប់គ្នាក្តាមខ្ចងអាលង្ហិលង្ហាក់អាម៉េចក៏ចង់ធ្វើនាយករដ្ឋមន្ត្រីដែរស្រួលហើយធ្វើអីអញកើតបើអំណាចនៅពេញដៃអញហើយយើងជាម្ចាស់ប្រទេសយើងព្រឺណាបានតែទៅអញ្ចឹងនិយាយត្រួសត្រាសនិយាយច្បោតច្បោតប្រញាប់ទៅមុខទៀតខ្លាចណាម៉ែណាមិននិយាយលេងខ្លាចអស់ហើយនៅទីលាននយោបាយសល់ពីណាទៀតសល់យើងហ្នឹងសំថ្ងៃនេះតែខ្ញុំមួយទៀតឈឹមរយសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិស្សិតសេរីសិទ្ធិសេរីទាំងអស់គ្នាកែក្នុងកែគំនិតរួមរៀបរជាទាំងថាបញ្ហាប្រពន្ធវាអស់អង្ការប្រមុខគណៈបករូបនេះបានអះអាងថាឲ្យតែមានការចូលរួមកសាងសង្គមពីប្រជាពលរដ្ឋទាំងអស់គ្នាលោកនឹងដឹកនាំមាតុភូមិដ៏កំសត់មួយនេះឲ្យក្លាយជាប្រទេសស៊ីវិល័យជាងគេក្នុងតំបន់អាស៊ីជាពិសេសក្តីប្រាថ្នា2យ៉ាងនៅពេលដែលគណៈបកសម្ព័ន្ធឈ្នះឆ្នោតលោកនឹងត្រូវធ្វើទី1ដកម៉ូតូចេញឲ្យអស់ពីស្រុកខ្មែរព្រោះវាតែងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋជាប្រចាំនិងទី2ការដករោងចក្រកាត់ដេរដែលលោកបញ្ជាក់ថាគ្មានប្រទេសណាអាចធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពថ្លៃថ្នូរដោយសារប្រាក់ខែបានមកពីការធ្វើកម្មកររោងចក្រកាត់ដេរនោះទេខ្ញុំសំប្រយុទ្ធធ្វើសេចក្តីរាយការណ៍ពីវេទិកាគណៈបកស្រុកថ្មគោលខេត្តបាត់ដំបងខ្ញុំតានីបងប្អូនឲ្យតែធ្វើទាំងអស់គ្នាខ្ញុំធ្វើទុកឲ្យកូនចៅយើងមុននឹងខ្ញុំស្លាប់ឲ្យស្គាល់ថាមិនរត់ទំនើបម្ដងខ្ញុំអត់មានប្រពន្ធមានកូនទេណាឲ្យប្រជាពលរដ្ឋស្គាល់ថាអាមិត្តទៅជាសិទ្ធិសេរីភាពក្នុងនាមជាម្ចាស់ប្រទេសហ៎ឲ្យវាទំនើបម្ដងប្រទេសយើងក្តៅប៉ុណ្ណេះហ៎ដាក់តែម៉ាស៊ីនត្រជាក់មកគ្រប់ទីហ៎ស្បែកមួយមើលមិនសរភ្លឹងឡើយម៉ូតូយកឲ្យខ្ទេចយកឲ្យខ្ទេចច
េញពីស្រុកឯតោះបានជីឡានអត់មានជីម៉ូតូទេដួលគ្រប់គ្នាយ៉ាងនេះអត់មានជីម៉ូតូទេម៉ូតូអាណាក៏ដួលអាណាក៏ដួលងាប់អស់ហើយហេតុអីបានស្រុកគេធ្វើបានគាត់ថៃក្បែរយើងនឹងមិនសូវមានម៉ូតូផងរឿងអីបានយើងធ្វើមិនបានធ្វើតោះតបានបងប្អូនគ្មានអាណាទៅចង់ជីម៉ូតូដួលខ្ញុំសួរគ្រប់គ្នាឯដែរដួលម៉ូតូថាដួលគ្រប់តែគ្នាខ្ញុំគាត់តែលឺខ្ញុំខ្លោចចិត្តបងប្អូនខ្ញុំខ្លោចចិត្តខ្ញុំប្រាថ្នាយកម៉ូតូនេះមួយចេញពីសង្គមខ្មែរអើទុកជីចោលចកាឲ្យបានជីទៅជីតាមខ្នងគ្នាទេទី2ខ្ញុំប្រាថ្នាយករោងចក្រារោងចក្រកាត់ដេរនឹងចេញពីប្រទេសខ្ញុំក្តៅណាស់បងប្អូនប្រាក់ខែ2-300ប្រាក់អឹបប្រាក់ខែ100ជាង7-200ដេរកាត់រដូវបាគ្រប់គ្នាស្រីស្រីដេរនិយាយពីកាត់រោគស្ត្រីបានធ្វើតែមកស៊ីថ្ងៃណាអស់កម្លាំងស៊ីគឺអស់លុយអាលេងព្រោះឆាញ់ងំជំងឺមកដល់ផ្ទះវិញបើខ្ញុំជាអ្នកកម្មការងារប្រទេសជាតិខ្ញុំមិននឹងឈឺចាប់ប៉ុណាបងប្អូនខ្ញុំឈឺចាប់ណាស់ខ្ញុំឃើញពលរដ្ឋខ្ញុំទៅប្រទេសគេគេបាញ់ចោលគេងប់ដូចឆ្កែដូចឆ្មាងប់ក្នុងប្រទេសគេខ្ញុំថាអើយខ្ញុំនៅមិនបានទេបងប្អូនខ្ញុំនៅមិនបានទេពេលយើងធ្វើតំណាងឲ្យប្រទេសមួយរួចហើយគេមើលងាយពលរដ្ឋយើងយ៉ាងហ្នឹងបងប្អូនពិចារណាមើលឈឺចាប់ទេតើមានការងារអីដែលអ្នកឯងរវល់ធ្វើសំខាន់ជាងការងារកសាងប្រទេសនៅទៅទៀតស៊ីបាយផឹកល្ងាចផឹកស្រាផឹកអីហ្នឹងមួយថ្ងៃចោលមួយថ្ងៃចោលបន្តិចដកហើយចោលដល់ការអីហឹចូលរួមគ្នាកសាងប្រទេសខ្ញុំតនីតនីបងប្អូនតនីមកដេកស្រួលមកស៊ីស្រួលមានម៉ាស៊ីនត្រជាក់ដេកឲ្យគ្រប់ផ្ទះយកអាម៉ូតូហ្នឹងយកអារោងចក្រកាត់ដេរចឹងខ្ញុំមិនដាឃើញអារោងចក្រហ្នឹងអារោងចក្រកាត់ដេរធន់យើងហ្នឹងបងប្អូននៅតែប្រទេសក្រទេនៅតែចិននៅតែយួននៅបង់ក្លាដេសនៅក្បែរទៅមើលអាប្រទេសធំធំគ្មានទេគ្មានរោងចក្រកាត់ដេរណាប្រាក់ខែ50 60 100 200នឹងទេមានទេរោងចក្ររបស់គេឡើងសតឡានរោងចក្រតម្លើងនេះរោងចក្រផលិតគ្រឿងកំប៉ុងគ្រឿងអីសតតែអស់នោះគេអត់មានរោងចក្រនឹងទេខ្ញុំប្រាថ្នាយករោងចក្រនឹងចេញពីស្រុកខ្មែរហ្មងបងប្អូនយកចេញគ្មានឲ្យជនជាតិអញតដេរអីទេសត្វស្រីស្រីដេរប្រាក់ខែ100 200ហ្នឹងរស់កាត់ណាជួលបន្ទប់បងប្អូនហ្នឹងមិនហៅបន្ទប់ផងប្រគុណអាចវាថយក្រោយចូលហើយថយក្រោយបែររួចផងប្រគុណអាចខ្ញុំថាងាប់ហើយជួលផ្ទះយ៉ាងហ្នឹងក្មួយអញគាត់ឃើញស្លុតចិត្តមកអញដាក់ដឹងថាផ្ទះឯងជួលដល់ថ្នាក់ហ្នឹងឯងក្មួយខ្ញុំគាត់តែឃើញខ្ញុំស្លុតមកបងប្អូនកាត់មកជាមនុស្សគេដែរកុំគិតថាកូនយើងកុំគិតថាកូនគេបងប្អូនណាកុំមានអារម្មណ៍ហ្នឹងអារម្មណ៍ថាកូនយើងក៏មនុស្សកូនគេក៏មនុស្សក៏គេក៏ចង់បានក្តីសុខដែរមិនសុខតែកូនយើងអញ្ចឹងចិត្តអីក៏ចិត្តអាក្រក់ម្ល៉េះកូនគេក៏មនុស្សដែរណាគេត្រូវការក្តីសុខដែរណា